Hey there. Subscribe to my channel. And also បាទអញ្ញាតទូបិទទូប្រិបត្តិអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រូខេអេចអភិសរាញោទិដ្ឋហើយបាទសំឡេងនៅអត្ថបទដកស្រង់បាទខ្លីៗចំនួន3មកជម្រាបជូនដល់ប្រិបត្តិអ្នកស្ដាប់ដែលអត្ថបទទី1តារាចម្រៀងផ្នែកស្ត្រីមុនគេបង្អស់នៃកម្ពុជាលោកជំទាវម៉ារីយ៉ាបូឡេតបានទទួលមរណភាពទៅហើយ អត្តបទទី2ខត់ខ្លួនបរិមនៈក្រោយយកដុំថ្មគប់រត់ជន់ខូចខាតប្រាំគ្រឿងនៅលើផ្លូវជាតិលេខ2បាទប្រិមិត្តនេះគេតាក់ទងនឹងបរិមនៈនេះមិនដឹងថាគាត់មានបំណងអ្វីនោះទេបែរជាយកដុំថ្មបាទទៅគប់ទៅលើឡានរបស់គេបែកកញ្ចក់បាយ៉ាងដំណំនេះសំណាងទៅហើយដែលមិនបង្កគ្រោះថ្នាក់បាទ ឥឡូវនេះបាទត្រូវបានសមត្តកិច្ចបាទចាប់ចោលហើយទៀតយើងមកតាមដានលំអិតបន្ថែមអត្តបទទី3បើការសង្ស័យលោកវណ្ណដានិងស្រីខួចស្នេហាប្រៃវេតក្រោយប្រទះឃើញរូបទាំងអស់នេះវ៉ាវបាទតើជាការពិតដែរឬទេដែលលោកវណ្ណដានិចលឺថាមានទំនាក់ទំនងស្នេហាជាមួយនឹងអតីតបេក្ខភាពនៅវ៉ៃឈិតកម្ពុជាគឺប្អូនស្រីខួចនោះ បច្ចុប្បន្នប្រិមត្តយើងមកតាមដានលំអិតនៅអត្ថបទទាំងបីនេះដូចតទៅតារាចម្រៀងផ្នែកស្ត្រីមុនគេបង្អស់នៃកម្ពុជាលោកជំទាវម៉ារីយ៉ាបូឡេតបានទទួលមរណភាពទៅហើយតារាចម្រៀងផ្នែកស្ត្រីមុនគេបង្អស់នៅកម្ពុជាគឺលោកជំទាវម៉ារីយ៉ាបូឡេតម្ចាស់បទចុងស្រលនិងបទសម្បត់ក្រោមខ្នើយបានទទួលមរណភាពកាលពីថ្ងៃពុធទី4ខែមករាឆ្នាំ2022ក្នុងជន់នាមអាយុ88ឆ្នាំនៃរាជធានីភ្នំពេញ នេះបើតាមការបង្ហោះពីគណនី Facebook ក្រុមព្រះសូរិយានាព្រឹកថ្ងៃទី5ខែមករាឆ្នាំ2023ក្រុមព្រះសូរិយាបានទទួលដំណឹងដល់ក្រៀមក្រំរុកទីបំផុតគ្មានដោយបានដឹងថាលោកជំទាវម៉ារីយ៉ាបូឡេតតារាចម្រៀងផ្នែកស្ត្រីមុនគេបង្អស់នៃកម្ពុជាគឺជាឥតដំភរិយាឯកឧត្តមហ៊ុនសម្បត្តិ បានទទួលមរណភាពកាលពីថ្ងៃពុធទី4ខែមករាឆ្នាំ2022វេលាម៉ោង5:35នាទីព្រឹកក្នុងជន្មអាយុ88ឆ្នាំនៅរាជធានីភ្នំពេញដោយរោគាពេទ្យដំណឹងមរណភាពលោកជំទាវគឺជាដំណឹងដែលសានសោកស្ដាយរោគអវ័យប្រៀបផ្ទឹមមិនបានសម្រាប់ក្រុមព្រះសូរិយាក៏ដូចជាប្រជាពលរដ្ឋខ្មែរអ្នកស្នេហាវិស័យដូរតន្ត្រីសម័យយុគមាស ដែលចាត់ទុកការបាត់បង់ក្រពេចដ៏មានតម្លៃនៃកម្ពុជាក្នុងនាមលោកជំទាវជាសិល្បៈរៀមច្បងផ្នែកចម្រៀងនាសម័យទំនើបចំនួនទី1នៃកម្ពុជានៅគណៈដែលសិល្បៈកសិល្បៈការនីផ្នែកចម្រៀងជាច្រើនក្នុងសម័យយុគមាសនៅសេសសល់តិចតួចបំផុតលោកជំទាវពូឡេតមាននាមក្នុងសិល្បៈថាសាវតីលោកជំទាវគឺជាតារាចម្រៀងសម័យផ្នែកស្ត្រីមុនគេបង្អស់ នៅក្នុងប្រទេសកម្ពុជាដែលល្បីល្បាញតាំងពីដើមទសវត្សរ៍1960មុនលោកស្រីកែវសេដ្ឋាទៅទៀតលោកជំទាវក៏ជាម្ចាស់បទចម្រៀងល្បីល្បីជាច្រើនបាទដូចជាវិយូឡុងស្នេហាបទចុងស្រស់បទសម្បត់ក្រោមខ្នើយបទកូឡាបមួយទងបទរំលាយតនហាបទនៅក្នុងលោកអវ័យក្រអវ័យដោយក្រចិត្តបទមេឆ្រទុំនិងបទរិយមជាដើមក្រុមព្រះសូរិយាសូមចូលរួមរំលែកទុកយ៉ាងក្រៀមក្រំបំផុតជូនចំពោះក្រុមគ្រួសារនៃសពលោកជំទាវព្រមទាំងសូមលើកដៃប្រណម្យបួងសួ
ដំណឹងបរណភាពតារាចម្រៀងផ្នែកស្ត្រីមុនគេនៃកម្ពុជាគឺលោកចំទៀវម៉ារីយ៉ាបូឡេតបានទទួលបរណភាពក្នុងជំនាមអាយុ 85 ឆ្នាំបាទដោយសារតែរោគគេពីតដោយកាលពីសម័យដើមគឺបាទលោកចំទៀវមានភាពល្បីល្បាញជាច្រើនបាត់បាទដោយបានរៀបរាប់ខាងលើបាទគួរឲ្យសោកស្ដាយអរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះឲ្យយើងមកតាមដាននៅអត្ថបទមួយទៀត ខត់ខ្លួនបរិមាណអ្នកក្រោយយកដុំថ្មគប់កញ្ចក់រត់ជន់ខូចខាតប្រាំគ្រឿងលើផ្លូវជាតិលេខ 2 ខេត្តតាកែវប្រពន្ធព័ត៌មានពីស្នងការនគរបាលខេត្តតាកែវបានដឹងថានៅវេលាម៉ោង 20:30 នាទីនៃថ្ងៃទី 8 ខែមករាឆ្នាំ 2023
មានករណីធ្វើឲ្យខូចខាតដោយចេតនាយកដុំថ្មគប់កញ្ចក់រថយន្តរបស់ប្រជាពលរដ្ឋដែលកំពុងតែធ្វើដំណើរលើផ្លូវជាតិលេខ2ស្ថិតនៅចំណុចចន្លោះគីឡូម៉ែត្រលេខ8 3 8 4ក្នុងភូមិកោកខ្មោងឃុំរនាមស្រុកត្រាំងបណ្ដាលឲ្យរងការខូចខាតរថយន្តចំនួន5គ្រឿង ករណីខាងលើនេះជនរងគ្រោះបានដាក់ពាក្យបណ្ដឹងចំនួន2នាក់រួមមានទី1ឈ្មោះថារិនករណាភេទប្រុសអាយុ42ឆ្នាំរស់នៅភូមិសម្បួរចំកាត់ដងកៅខណ្ឌដងកៅរាជធានីភ្នំពេញមករបរជាបុគ្គលិកក្រុមហ៊ុនបានខូចខាតរថយន្តម៉ាកហ្វតពណ៌សផលិតឆ្នាំ2022បែកកញ្ចក់ធំខាងមុខកំពិតទ្វារខាងឆ្វេងនិងទី2ឈ្មោះថាដំធឿនភេទប្រុសអាយុ42ឆ្នាំរស់នៅភូមិត្រាំងខ្នា ឃុំសុភីស្រុកបាទីខេត្តតាកែវមានមុខរបរកសិករខូចខាតរថយន្តម៉ាកហ្វតពណ៌ទឹកប្រាក់ផលិតឆ្នាំ2016ខូចខាតកំពិតទ្វារខាងមុខនិងផ្នែកខាងស្ដាំក្រោយទទួលបានពាក្យបណ្ដឹងកម្លាំងអធិការនគរបាលស្រុកត្រាំងបានធ្វើការស្រាវជ្រាវទៅដល់ទីតាំងកើតហេតុនិងបានកំណត់មុខសញ្ញារហូតឈានដល់ការខាត់ខ្លួនជនសង្ស័យម្នាក់ឈ្មោះថាបិនឡាយភេទប្រុសអាយុ40ឆ្នាំរស់នៅភូមិកើតហេតុខាងលើមុខរបរជាកសិករកាលពីវេ កាលពីពេលមកដល់យប់ថ្ងៃឆ្នាំដដែលនៅចំពោះមុខសមាជិកជនសង្ស័យបានឆ្លើយសារភាពថាខ្លួនពិតជាបានយកដុំថ្មធ្វើសកម្មភាពគប់ទៅលើរថយន្តនៅតាមដងផ្លូវជិតលេខ2ពិតប្រាកដមែនជនសង្ស័យតែងតែផឹកស្រាស្រវឹងជាប្រចាំបច្ចុប្បន្នជនសង្ស័យត្រូវបានកម្លាំងជំនាញឃាត់ខ្លួននិងកំពុងកសាងចំណុំរឿងបញ្ជូនទៅសាលាដំបងខេត្តតាកែវដើម្បីចាត់ការតាមនីតិវិធី បែបប្រិមិត្តនេះគឺតាក់ទងនឹងករណីបរិមនៈបាទដោយសារតែសវងស្រាបាទយកដុំថ្មធំធំមែនតើបាទទឹកគប់លើរថយន្តបាទរបស់គេហើយរថយន្តទំនើបទៅទៀតណាបាទសិតតែល្អល្អបាទលនេះគោកបានសម្រេចអគុណប្រិមិត្តសូមបញ្ចប់នៅអត្តបទនេះហើយយើងមកតាមដាននៅអត្តបទមួយទៀតបើការសង្ស័យលោកវណ្ដានិងស្រីខួចស្នេហាប្រៃវេត ក្រៅប្រទេសឃើញរូបទាំងនេះមិនមិននេះអ្នកលេងបណ្ដាញសង្គមកំពុងតែលើកប្រធានបទមួយមកវែកញែកនៃការបង្ហោះរបស់តារាចម្រៀងល្បីឈ្មោះគឺលោកវណ្ដានិង influencer វ័យក្មេងកញ្ញាស្រីខួចជាមួយនឹងការបង្ហោះរូបភាពទាំងពីរជាមួយគ្នានោះដែរតារាចម្រៀងវ័យក្មេងទាំងពីរដួងបានចែករំលែករូបភាពនៅក្នុងផ្ទះកន្លែងទទួលភ្ញៀវ ជាមួយនឹងសកម្មភាពអង្គុយមុខទទួលទស្សន៍យ៉ាងរីករាយជាមួយនឹងអាហារនំនៃកាហ្វេដែលបានដាក់លើតុរីករាយនឹងពេលទំនេររបស់ពួកគេរហូតតតែគេបានកត់សម្គាល់ត្រង់ចំណុចមួយដែលធ្វើឲ្យមហាជនមានការចាប់អារម្មណ៍ខ្លាំងទៅលើការបង្ហោះរូបរបស់អ្នកទាំងពីរត្រង់ចំណុចកន្លែងតែមួយដែលធ្វើឲ្យអ្នកនិយមតាមដានជីវិតអ្នកដទៃមានការសង្ស័យថាអាចទេដែលកំពុងតែណាត់ជួបគ្នា តែជាលក្ខណៈឯកជននោះបាទប្រិមិត្តនេះគឺតាក់ទងនឹងការចាប់អារម្មណ៍ទៅលើតារាវ័យក្មេងពីរនោះគឺលោកវណ្ដាហើយនិងកញ្ញាច័ន្ទស្រីខួចថាតើកំពុងតែមានតំណែងតំណងស្នេហាឬក៏យ៉ាងណាអរគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្តបទខ្លីនឹងពីនេះ